ឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថលដឹកនាំក្រុមការងារបច្ចេកទេសក្រសួងចុះពិនិត្យវឌ្ឍនភាពការងារគម្រោងសាងសង់កំពង់ផែដងតុងក្រុងខេមរៈភូមិន្ទ កោះកុងថ្ងៃប្រហ័ស9រោចខែចេសឆ្នាំខាលចាត់ថ្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី23ខែមិថុនាឆ្នាំ2022ឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានដឹកនាំក្រុមការងារបច្ចេកទេសក្រសួងអញ្ជើញចុះពិនិត្យវឌ្ឍនភាពគម្រោងសាងសង់កំពង់ផែដងតុងក្រុងខេមរៈភូមិន្ទដោយមានការអញ្ជើញចូលរួម ពីថ្នាក់ដឹកនាំក្រសួងអញ្ញាធិរដីនិងភិគីពាក់ព័ន្ធផងដែរសូមជម្រាបជូនថាកំពង់ផែនេះជាកំពង់ផែខ្នាតមធ្យមមានទំហំ116.15ម៉ែត្រគុណនឹង16.6ម៉ែត្រសាងសង់ឡើងសម្រាប់បម្រើដល់នាវាទេសចរក្រោមកិច្ចព្រមព្រៀងបណ្ដោយឆ្នេរសមុទ្រប្រទេសកម្ពុជាវៀតណាមនិងថៃនិងសម្រាប់នាវាដឹកទំនិញកសិផលមកពីបណ្ដាខេត្តមួយចំនួននៅប៉ែកពាយ័ព្រប្រទេសដែលរួមមានដូចជា ខេត្តបាត់ដំបងប៉ៃលិនពោធិ៍សាត់បន្ទាយមានជ័យឧត្តរមានជ័យព្រមទាំងបម្រើដល់ការនាំចូលទំនិញពីប្រទេសវៀតណាមនិងថៃផងដែរកំពង់ផែនេះគ្រោងនឹងបញ្ចប់ការសាងសង់ជាស្ថាពរនិងសម្ពោធដាក់ឲ្យដំណើរការជាផ្លូវការនៅក្នុងចុងឆ្នាំ2022នេះ